ួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Little Web អូខេអញ្ចឹងវីដេអូខ្ញុំនៅថ្ងៃនេះដែរគឺខ្ញុំមកណែនាំអ្នកទាំងអស់គ្នានៅរបៀបយក skin Lapu-Lapu Free ហ្នឹងហើយអញ្ចឹងយើងចូលមកកន្លែង event មកហើយបន្តមកទៀតអ្នកទាំងអស់គ្នាអូររកមើលពាក្យ win a free skin នៅត្រង់កន្លែងនេះហើយអ្នកទាំងអស់គ្នាចុចពាក្យ go now អញ្ចឹងនៅពេលដែលយើងចុចពាក្យ go now គឺគេដាក់ឲ្យយើងជ្រើសរើសផេតនៅត្រង់កន្លែងនេះអាទី1 hero test ហ្នឹងគឺយើងដាក់ test ណាមកហើយគេឲ្យយើងជ្រើសរើសដាក់ផេតប្រុសឬក៏ស្រីបើអ្នកទាំងអស់គ្នានិយាយទៅកន្លែងហ្នឹងអ្នកទាំងអស់គ្នាអាចដាក់តាមចិត្តទេគឺខ្ញុំដាក់ប្រុសមកអូខេអញ្ចឹង hero land slot នៅត្រង់កន្លែងហ្នឹងបើយើងស្ទះទៅយើងបានការប្រស្វាយហ្នឹងដើម្បីទុកទៅ upgrade emblem ចំនួន5និងការ hero chang er អញ្ចឹងនៅត្រង់កន្លែងទី2នេះគេឲ្យយើងធ្វើការ invite friend នៅក្នុងមួយថ្ងៃយើងអាចធ្វើការ invite បាន100នាក់អញ្ចឹងអ្នកទាំងអស់គ្នាធ្វើការ invite friend ទៅដើម្បីទទួលបានការសម្រាប់ធ្វើការយកទៅ random ចាប់ skin Lapu-Lapu ហើយនៅពេលដែលអ្នកទាំងអស់គ្នាធ្វើការ invite friend គ្រប់ចំនួន500នាក់អ្នកទាំងអស់គ្នានឹងទទួលបានការ M ចំនួន500អាចចុងក្រោយគេនេះអញ្ចឹងវាអត់មានអីពិបាកធ្វើទេអ្នកទាំងអស់គ្នាគឺវាងាយស្រួលមែនតើគឺនៅពេលដែលយើងចូលមកដល់ត្រង់កន្លែងហ្នឹងអ្នកទាំងអស់គ្នាចុចកន្លែង Facebook នេះមកហើយអ្នកទាំងអស់គ្នាចុច agree អញ្ចឹងវានឹងឡូតចូលទៅកាន់ Facebook ហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាចុចកន្លែង Facebook ហ្នឹងអ្នកទាំងអស់គ្នាចុចចេះមកចុច select លើឈ្មោះ Facebook របស់យើងទាំងអស់ហ្នឹងអ្នកទាំងអស់គ្នាចុចចឹងសិនមកចាំខ្ញុំមើល5តទៀតហ្នឹងហើយនេះខ្ញុំចុចតែប៉ុណ្្នឹងទេអញ្ចឹងអ្នកទាំងអស់គ្នាចុច invite ឲ្យច្រើនទៅអញ្ចឹងបន្ទាប់ពីយើងចុចគ្រិះហើយអ្នកទាំងអស់គ្នាចុចពាក្យសែនហ្នឹងហើយអញ្ចឹងពេលដែលយើងចុចពាក្យសែនទៅគឺវានឹងទៅចូលទៅកាន់ Facebook របស់អ្នកមិត្តភ័ក្តិរបស់យើងហើយវានឹងឡូតនៅចំនួនដែលយើងបាន invite friend ហ្នឹងគឺនេះនៅត្រង់កន្លែងគេដាក់16និង50អីហ្នឹងអាហ្នឹងគឺចំនួនមកគេអញ្ចឹងបានន័យថាខ្ញុំ invite បាន16នាក់ហើយអញ្ចឹងអ្នកទាំងអស់គ្នាអាច invite តទៀតឲ្យគ្រប់ចំនួន100នាក់ទៅក្នុងមួយថ្ងៃហ្នឹងហើយអញ្ចឹងបន្ទាប់ពីយើងធ្វើការ invite ហើយអ្នកទាំងអស់គ្នានឹងមានពាក្យឲ្យយើងក្លាមយកដើម្បីនេះក្លាមយកអាកាសនេះខ្ញុំអត់ចេះអានទេនឹងឈ្មោះស៊ីគេទេអាហ្នឹងហ្នឹងហើយអញ្ចឹងយើងចុចពាក្យក្លាមទៅនឹងទទួលបានកាតហ្នឹងចំនួន15ហើយយើងចុច OK មិនបាច់ចុចប្រើទេហ្នឹងហើយអញ្ចឹងឧទាហរណ៍ថាអ្នកទាំងអស់គ្នាធ្វើការក្លាមវាអស់ហើយអ្នកទាំងអស់គ្នាចូលកន្លែង redeem skin នៅកន្លែងនេះកន្លែងគេឲ្យយើងធ្វើការ random យក skin Lapu-Lapu អញ្ចឹងនៅត្រង់កន្លែងហ្នឹង skin Lapu-Lapu វាមានយើងវាត្រូវការអាកាតយើងរកមិញហ្នឹងចំនួន120នេះអ្នកទាំងអស់គ្នាអញ្ចឹងយើងធ្វើការអន្សមវាទៅយើងធ្វើតា2 3ថ្ងៃអ្នកទាំងអស់គ្នានឹងអាចទទួលបាន skin Lapu-Lapu ហើយនិយាយទៅលក្ខណៈថា5ថ្ងៃមិនមែនតា2 3ថ្ងៃទេ5ថ្ងៃព្រោះអីមួយថ្ងៃយើងអាចធ្វើការ invite បានចំនួន100នាក់នឹងហើយអញ្ចឹងវាត្រូវការពេលចំនួន5ថ្ងៃដើម្បីទទួលបាននៅ skin Lapu-Lapu និងសុំរូបថតហើយនឹងនេះ emote សម្រាប់ធ្វើការឆាននៅក្នុង game ហ្នឹងអូខេនឹងហើយអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាគ្រប់ចំនួនអ្នកទាំងអស់គ្នាគ្រាន់តែចុចពាក្យ random ចេះមកគឺយើងនឹងអាចទទួលបាននៅ skin Lapu-Lapu នឹង free ហើយវាមានអីច្រើនទេហ្នឹងហើយអ្នកនរគ្នាអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេបើសិនជាអ្នកនរគ្នាអត់ទាន់យល់នៅត្រង់កន្លែងណាទៀតអ្នកនរគ្នាអាចធ្វើការ comment សួរមកចាំខ្ញុំនឹងប្រាប់អ្នកនរគ្នាតទៀតហ្នឹងហើយអ្នកនរគ្នាអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេអូខេជួបគ្នានៅវីដេអូក្រោយជុំតទៀតបាយបាយ